TNM សូមស្វាគមន៍ឯកឧត្តមអង្គញាប៉ៃនួនទីប្រឹក្សាសម្ដេចកលាហោមសខេងឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងលោកអេនទ្រូតំណាងក្រុមហ៊ុន G4Tech និងលោកវ៉ាសារាយជាក្រុមការងារបានអញ្ជើញជាអធិបតីពិធីចែកអំណោយដល់ប្រជាពលរដ្ឋ900កុសាស្ថិតក្នុងឃុំកំពង់ប្រាសាទស្រុកពីមចូខេត្តព្រៃវែងនៅព្រឹកថ្ងៃទី11ខែមេសាឆ្នាំ2021ជុំវិញព័ត៌មាននេះដែរកញ្ញាសៃរតសូមធ្វើសេចក្តីរាយការណ៍នាំអង្គញាប៉ៃនួននិងលោកអេនទ្រូតំណាងឲ្យក្រុមហ៊ុន G4Tech និងលោកវ៉ាសារាយជាក្រុមការងារបានអញ្ជើញជាអធិបតីនៅក្នុងពិធីចែកអំណោយស្ថិតនៅក្នុងឃុំកំពង់ប្រាសាទស្រុកពីមចូខេត្តព្រៃវែងនាព្រឹកថ្ងៃអាទិត្យទី14ខែចែកឆ្នាំជូតទស្សពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី11ខែមេសាឆ្នាំ2021នេះជាកិច្ចចាប់ផ្ដើមលោកទុំសារ៉េតនិងលោកលុនកលមេឃុំកំពង់ប្រាសាទបានថ្លែងរបាយការណ៍ស្វាគមន៍គុំជូនឯកឧត្តមអង្គញាជាគណៈអធិបតីនិងរបាយការណ៍រាយការណ៍ពីដំណើរការនៃកិច្ចការកសាងនិងសមិទ្ធផលនានាហើយនៅក្នុងនោះផងដែរលោកហ៊ុនចាន់ដែនជាអភិបាលរងស្រុកពីមចូក៏បានថ្លែងនៅក្នុងពិធីចែកអំណោយនារដូវកាលកូវីដនេះជាអំណោយដ៏ថ្លៃថ្លារបស់ក្រុមហ៊ុន G4Tech ដែលមានលោកអេនទ្រូនិងលោកវ៉ាសារាយជាតំណាងក្រុមហ៊ុនសប្បុរសធម៌តាមរយៈឯកឧត្តមអង្គញាប៉ែននួននិងក្រុមការងារចុះជួយឃុំកំពង់ប្រាសាទស្រុកពីមចូផងដែរចំណែកឯលោកភេងហួរដែលជាប្រធានគណៈកម្មការគណៈបកស្រុកពីមចូក៏បានលើកឡើងថាឯកឧត្តមអង្គញាប៉ៃនួននិងក្រុមការងារចោះជួយតាមមូលដ្ឋានបានព្រួយផ្ដើមនិងគៀងគរនៅការធ្វើពិធីនេះបានប្រកបដោយជោគជ័យក្នុងពិធីចែកអំណោយដែលមានដូចជាអង្ករមីម៉ាសថវិកាក្នុងមួយគ្រួសារមួយគ្រួសារដែលសរុប900គ្រួសារដែលកំពុងតែមានផលលំបាកនាគ្រាសម័យកូវីដនេះសរុបជាថវិកាទាំងអស់ប្រមាណ74,000ដុល្លារអាមេរិកនៅក្នុងពិធីចែកអំណោយនោះផងដែរលោកអេនទ្រូដែលជាតំណាងឲ្យក្រុមហ៊ុន G4Tech ក៏មានមតិសំណេះសំណាលចែកជូនទៅដល់បងប្អូនប្រជាពលរដ្ឋយើងថាការចែកទាននេះគឺជាការងារមួយចូលរួមចំណែកនៅក្នុងការចូលរួមជាមួយនឹងសង្គមដែលស្ថិតនៅក្នុងគ្រាមួយដ៏លំបាកសម័យកូវីដអ្វីដែលលោកអេនទ្រូបានសន្យាខិតខំព្យាយាមគៀងគរសម្រាប់ស្ថាប័ននានាមកជួយបងប្អូនម្ដងទៀតនេះពេលឆាប់ឆាប់ខាងមុខនេះព្រោះថាអ្វីៗដែលលោកបានធ្វើនេះជាការនឹកដល់អ្នកម្ដាយគាត់ដែលបានប្រាប់តាំងពីគាត់នៅវ័យកុមារភាពថាពេលកូនមានអ្វីបន្តិចបន្តួចត្រូវតែចែករំលែកដល់អ្នកដទៃនៅពេលដែលគេកំពុងត្រូវការជាវប្បធម៌ចែករំលែកព្រោះពេលដែលយើងស្លាប់ទៅមិនអាចយកទៅជាមួយបាននោះទេបន្ទាប់មកឯកឧត្តមអង្គញាប៉ៃនួនបានអញ្ជើញថ្លែងសន្និរកថានិងមានប្រសាសន៍សំណេះសំណាលទៅកាន់អង្គពិធីដោយជាកិច្ចចាប់ផ្ដើមឯកឧត្តមបានសម្ដែងនៅសេចក្តីរំភើបរីករាយចំពោះការចែកអំណោយនិងបានរំលឹកពីសាវតាទ្រូទ្រូអំពីទិដ្ឋភាពទូទៅនៅក្នុងឃុំនានាស្ថិតនៅក្នុងស្រុកពីមចូដែលមានការអភិវឌ្ឍទាំងប្រព័ន្ធធារាសាស្ត្រផ្លូវថ្នល់ដែលឯកឧត្តមបានចុះពង្រឹងរហូតមកដល់សប្តាហ៍ថ្ងៃនេះក្នុងនោះជាអនុប្រធានក្រុមការងារបកស្រុកពីមចូនិងជាប្រធានក្រុមការងារចុះជួយមូលដ្ឋានឃុំកំពង់ប្រាសាទស្រុកពីមចូខេត្តព្រៃវែងឯកឧត្តមអង្គញាក៏បានសំណូមពរទៅដល់បងប្អូនប្រជាពលរដ្ឋឲ្យគាំទ្រនៅសមិទ្ធផលដែលកើតឡើងនៅក្នុងមូលដ្ឋានទាំងមូលជាពិសេសគ្រប់គ្រងលោកអេនទ្រូដែលខិតខំប្រឹងប្រែងអំពាវនាវរកសប្បុរសធម៌ដើម្បីចូលរួមចំណែកដល់ធំធេងចំពោះប្រជាជនយើងនៅក្នុងមូលដ្ឋានជាពិសេសតែម្ដងគឺឃុំកំពង់ប្រាសាទឯកឧត្តមអង្គញាប៉ែននួនក៏បានអំពាវនាវឲ្យប្រជាពលរដ្ឋចូលរួមថែរក្សាសមិទ្ធផលនានាដែលបានកសាងដោយឯកឧត្តមអង្គញាឬក៏បានមកពីបណ្ដាសប្បុរសជននានាដែលមាននៅក្នុងភូមិឃុំមានស្រាប់ហើយសម្រាប់អាជ្ញាធរក្នុងមូលដ្ឋានត្រូវតែធ្វើជាគំរូល្អត្រូវចេះលើកទឹកចិត្តនិងបង្ហាញពីសមិទ្ធផលពីបណ្ដាសប្បុរសជនបង្ហាញដល់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានឲ្យរួមរំគ្នាថែរក្សាឲ្យបានល្អឯកឧត្តមអង្គញាប៉ែននួនបានថ្លែងអំណរគុណនិងកោតសរសើរនៅគំនិតប្រួយផ្ដើមចំពោះលោកអេនទ្រូនិងលោកវ៉ាសារាយព្រមទាំងក្រុមការងារក្រុមហ៊ុន G4 តិចដែរទាំងអស់លោកស្រីក្នុងការចូលរួមចែកអំណោយនេះពិសេសសប្បុរសជនដែល
បានចូលរួមគាំទ្រផ្នែកធនធានថវិកាសរុបប្រមាណ72,000 ដុល្លារនិងបរិក្ខារការពារជំងឺ COVID-19 នេះផងដែរបន្ថែមជាងនេះទៅទៀតឯកឧត្តមអង្គញាប៉ែននួនក្នុងនាមជាប្រធានក្រុមការងារចូលជួយឃុំកំពង់ប្រសាទក៏បានពំនាំនៅការផ្ដាំផ្ញើសួរសុខទុក្ខដែលក្តីនឹករលឹកពីសំណាក់សម្ដេចប្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីដល់ប្រជាពលរដ្ឋទាំងអស់ជាពិសេសបងប្អូនប្រជាពលរដ្ឋនៅក្នុងឃុំក្រាំងតាយ៉ងទាំងមូលផងដែរហើយឯកឧត្តមអង្គញាក៏បានផ្ដាំផ្ញើបន្ថែមទៀតទៅដល់អាជ្ញាធរក្នុងមូលដ្ឋានត្រូវដោះស្រាយបណ្ដឹងប្រជាពលរដ្ឋទៅតាមផ្លូវច្បាប់កុំលំអៀងត្រូវរកយុត្តិធម៌ដល់ទូនីតិជាអាណាព្យាបាលល្អរបស់ប្រជាពលរដ្ឋរាល់បណ្ដឹងដែលទទួលបានពីប្រជាពលរដ្ឋត្រូវតែដោះស្រាយមិនត្រូវផ្អឹបទុកទេអនុវត្តទៅតាមប្រសាសន៍របស់សម្ដេចតេជោហ៊ុនសែនដែលសម្ដេចតែងតែចង់ឲ្យមន្ត្រីសកម្មនៅក្នុងការបម្រើប្រជាពលរដ្ឋសូមរក្សាគម្លាតរួមគ្នាស្ដាប់ការណែនាំរបស់រដ្ឋាភិបាល3+3ការពារជាចុងក្រោយឯកឧត្តមអង្គញាក៏បានផ្ញើសារជូនប្រជាពលរដ្ឋនិងមន្ត្រីបន្តគាំទ្រគណបកប្រជាជនកម្ពុជាគាំទ្រសម្ដេចតេជោហ៊ុនសែនគាំទ្រឯកឧត្តមអង្គញាបងប្អូនត្រូវបោះឆ្នោតជូនគណបកប្រជាជនកម្ពុជាបន្តដឹកនាំប្រទេសទៀតជាកិច្ចបញ្ចប់នៃពិធីឯកឧត្តមអង្គញាប៉ែននួនបានអញ្ជើញនិងប្រគល់អំណោយជាអង្គមីម៉ាថាវិការនិងសម្ភារៈបរិក្ខារពេទ្យមួយចំនួនទៀតដែលសរុបនឹងការចំណាយជាថាវិការអស់ប្រមាណជា74,000 ដុល្លារអាមេរិកភាពល្អឥតខ្ចោះរបស់មេឌីមិចធម្មជាតិពិតសម្រាប់